អ្នកខ្លោមមើលសង្ស័យថាលោកហ៊ុនសែនអាចឆ្លងវីរុស COVID-19 ពីលោកសខេងក្នុងកិច្ចប្រជុំថ្ងៃទី25ខែវិច្ឆិកាក្នុងបន្ទប់បិទជិតមួយនៅឯក្រសួងមហាផ្ទៃស្ដីពីការជាប់គាំងនយោបាយរបស់បកកណ្ដាលអំណាចអ្នកវិភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាភិបាលនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកគឹមសុខបានសរសេរនៅលើគណនី Facebook របស់លោកថាលោកសខេងបានដឹកនាំកិច្ចប្រជុំមួយនៅក្នុងក្រសួងមហាផ្ទៃកាលពីថ្ងៃទី24ខែវិច្ឆិកាដោយក្នុងអង្គប្រជុំនោះមានវត្តមានលោកឆែមសាវុតអគ្គនាយកដ្ឋានពន្ធនាគារផងដែរលោកបញ្ជាក់ថានៅក្នុងអង្គប្រជុំលោកឆែមសាវុតបាននិយាយឆ្លើយឆ្លងជាមួយលោកសខេងខ្លះដែរមុននឹងបិទអង្គប្រជុំនោះប៉ុន្តែក្រោយកិច្ចប្រជុំរយៈពេល5ថ្ងៃលោកឆែមសាវុតត្រូវបានរកឃើញនិងបញ្ជាក់ដោយក្រសួងសុខាភិបាលថាមានវិជ្ជមាន COVID-19 រួមទាំងសមាជិកគ្រួសាររបស់លោកផងដែរលោកគឹមសុខថាបើលោកសខេងមិនឆ្លងវីរុស COVID-19 ហាក់ដូចជាចម្លែកណាស់ប៉ុន្តែបើក្រសួងសុខាភិបាលហ៊ានប្រកាសថាលោកសខេងវិជ្ជមានវីរុស COVID-19 តែបែរជាលោកហ៊ុនសែនមិនឆ្លងវីរុស COVID-19 វិញនោះក៏រឹតតែចម្លែកនិងគួរឲ្យអស់សំណើចថែមទៀតលោកចោទជាសំណួរថាតើក្នុងស្ថានភាពចម្លែកលោកហ៊ុនសែនចង់ប្រើស្នៀតចម្លែកឬយ៉ាងណាការអះអាងនេះធ្វើឡើងបន្ទាប់ពីលោកសខេងប្រកាសធ្វើចាត់តិលិកសាររយៈពេល14ថ្ងៃរួមទាំងអ្នកផ្ទះរបស់លោកចំនួន90នាក់ផងដែរបន្ទាប់ពីក្រសួងសុខាភិបាលពិនិត្យវត្ថុសំណាកនិងប្រកាសជាផ្លូវការថាលោកឆែមសាវុតនិងក្រុមគ្រួសារមានវិជ្ជមានវីរុស COVID-19 កាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020នេះពាក់ព័ន្ធនឹងព្រឹត្តិការណ៍28វិច្ឆិកានេះលោកសខេងបានបង្ហោះសារក្នុងទំព័រ Facebook របស់លោកថាជាការចាំបាច់ណាស់ដែលលោកត្រូវធ្វើចាត់តិលិកសាររយៈពេល14ថ្ងៃតាមវិធានរបស់ក្រសួងសុខាភិបាលយ៉ាងនេះក្តីលោកអះអាងថាលោកនៅតែបន្តបំពេញភារកិច្ចពិនិត្យសម្រេចលើសំណើនិងសំណុំពរនានាពីថ្នាក់ដឹកនាំតាមក្រសួងនិងប្រជាពលរដ្ឋធម្មតាតាមរយៈគេហទំព័រ Facebook របស់លោកពីបន្ទប់ធ្វើចាត់តិលិកសារនៅឯផ្ទះរបស់លោកផ្ទាល់បាទលោកត្អូញត្អែថាជាការគួរឲ្យសោកស្ដាយណាស់កាលពីថ្ងៃទី28ខែវិច្ឆិកាកន្លងទៅភរិយារបស់លោកឆែមសាវុតត្រូវបានរកឃើញថាមានវិជ្ជមានវីរុស COVID-19 បន្ទាប់ពីមានអាការៈមិនស្រួលខ្លួនអស់រយៈពេលជាង1សប្តាហ៍ហើយលទ្ធផលជាបន្តបន្ទាប់បង្ហាញថាលោកឆែមសាវុតនិងសមាជិកគ្រួសារមួយចំនួនទៀតក៏បានឆ្លងជំងឺនេះផងដែរនៅថ្ងៃទី30ខែវិច្ឆិកាក្នុងពិធីបើកការដ្ឋានសាងសង់នៅខេត្តសៀមរាបលោកហ៊ុនសែនប្រមានថាត្រូវមានវិធានការការពារខ្លួនជានិច្ចដោយត្រូវគិតថាខ្លួនឯងវិជ្ជមានវីរុស COVID-19 ប្រសើរជាងគិតថាគ្មានវីរុស COVID-19 ហើយសុខចិត្តធ្វើតេស្តឬធ្វើចាត់តិលិកសាក14ថ្ងៃប្រសើរជាងមិនបានធ្វើក្រសួងសុខាភិបាលអះអាងថាលទ្ធផលស្រាវជ្រាវអ្នកពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាលទ្ធផលបឋមបង្ហាញថាមានរាជធានីខេត្តចំនួន7ដែលកំពុងប្រឈមដូចជារាជធានីភ្នំពេញខេត្តសៀមរាបកណ្ដាលឧដុង្គមានជ័យបន្ទាយមានជ័យមណ្ឌលគិរីនិងខេត្តស្ទឹងត្រែងខណៈអ្នកពាក់ព័ន្ធដោយផ្ទាល់និងប្រយោលបានរកឃើញមានចំនួនប្រមាណជាង3000អ្នកហើយជាងនេះទៅទៀតក្រសួងសុខាភិបាលបានរកឃើញអ្នកវិជ្ជមានវីរុស COVID-19 ចំនួន8អ្នកដែលបានប៉ះពាល់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានេះគណៈអ្នកទាំងនោះត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យខ្មែរសូវៀតដើម្បីធ្វើការតាមដានសុខភាពឲ្យបានទាន់ពេលផងដែរពាក់ព័ន្ធនឹងករណីនេះពន្ធនាគាររាជធានីភ្នំពេញពេស៊ីព្រមទាំងមណ្ឌលអប់រំកែប្រែម៉ូ1និងម៉ូ2នៅថ្ងៃនេះបានដាក់លិខិតមកសាលាដំបងរាជធានីភ្នំពេញស្នើសុំផ្អាកសវនកម្មរយៈពេល2សប្តាហ៍ដើម្បីបង្ការការរាលដាលដល់ជនជាប់ឃុំជាងនេះទៅទៀតមន្ត្រីពន្ធនាគារមួយចំនួនក៏បានតម្រូវឲ្យធ្វើចាត់តិលិកសាក់ផងដែរ Thank you.